ទីបំផតអកញាកាមេរ៉ាស្រីមុនក្រោយឃើញរឿងអយុធធម៌ចំពោះបកជននោះនេះស្ដាប់ស្រាប់តែលោកសម្ដេចចិត្តប្រកាសຫາទុំសវ័តមកជួបគាត់ដើម្បីធ្វើរឿងមួយនេះភ្លាមបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះចំពោះការជួបរឿងអយុធធម៌របស់ទុំសវ័តក៏ប៉ុន្តែខ្ល้ายជាប្រធានបដយ៉ាងក្ដៅកគងក្រោយពេលដែលជួបរឿងនេះភ្លាមធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមនានា យល់ឃើញផ្សេងៗគ្នាចំពោះគណៈកម្មាធិការនៅក្នុងការប្រកួតលំដាប់ថ្នាក់ពិភពលោក Cambodian Idol ដែល៥3ដូចជាមិនលើកទឹកចិត្តដោយយុវជនរូបនេះតลอดតសាការមិនលើកទឹកចិត្តនេះហើយគឺជាមូលហេតុមួយដែលធ្វើមហាជនខ្មែរនឹងសង្ស័យនៃការមិនពេញចិត្តពីព្រោះថាគាត់នឹងខិតខំប្រឹងប្រែងណាស់នៅក្នុងជីវិតជាពិសេសខិតខំប្រឹងប្រែងតស៊ូធ្លាក់ប្រាំដងហើយនៅតែមិនរៀង នឹងមកប្រឡងលើកទី6ក៏នៅតែភ្លាក់ដោយសារតែលោកឈនសវណ្ណរាជបានលើកឡើងថាគឺសំលេងស្រដៀងលោកជាពិសាការយកត្រាប់តាមគេมันមានអវ័យដែលជារបស់ខ្លួនឯងវាជាមូលហេតុមួយដ៏ចម្បងសូមជម្រាបផងដែរថាកម្មវិធី Cambodian Idol គឺជាកម្មវិធីលំដាប់ថ្នាក់ពិភពលោកមួយដែលតែងតែផ្ដល់ឱកាសឲ្យយុវជនយុវនារីប៉ុន្តែនៅក្នុងនេះ រឿងអយុធ្យធម៌មួយដែលចំពោះគណៈកម្មាធិការពីរអ្នកមិនផ្ដល់នឹងការលើកទឹកចិត្តដល់យុវជនជំនាន់នេះនោះទេជាពិសេសបំផាក់ទឹកចិត្តគ្នាបន្ថែមដូចនៅកម្មអាយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like សូមរំលឹកឡើងវិញបន្តិចបែកជនម្នាក់ដែលធ្លាប់បរាជ័យចំនួន5ដងផ្ដូនផ្ដូនគ្នារួចទៅហើយ តែនៅតែមិនចចចាញ់បានមកសម្្រាច់ប្រឡងការវីធីលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4ដែលគួរស្ដាយរុគេបានត្រឹមតែបញ្ហោទៅផ្នែកក្រោយពីបរាជ័យម្ដងនេះប៉ាក់ជនរូបនោះមានឈ្មោះទុំសវັດអាយុ26ឆ្នាំមកពីខេត្តស្ទឹងត្រែងធ្វើជាអ្នកオーเดอร์នៅពុជនាឋាននិងបានបង្ហាញនៅក្នុងការវីធី Cambodian Idol រដូវកាលទី4វគ្គជជុះអូឌីសិនសប្ដាហ៍ទី4 ដោយលើកយកចម្រៀងមួយបទដែលមានចំណងជើងថាស្រឡាញ់ស្ទើលេបជាសំនៀងដើមរបស់លោកណពបញ្ញរិតក្រោយមកទៀតបន្ទាប់ពីមានការឲ្យយោបល់ចោតសុកសីលាលីនស្លាយេសចំពោះបុគ្គជនរូបនេះដោយការពេញចិត្តនិងលោកណពបញ្ញរិតក៏យេសដូចគ្នាដោយការពេញចិត្តស្រាប់តែអ្នកនាងអោកសុគុនកញ្ញាណូលោកឆនសវណ្ណរាជណូដែលជាអ្នកដែល ផ្ដាល់ណោនេះក៏ប៉ុន្តែទទួលរងនឹងការរិះគន់យ៉ាងច្រាដៃហើយចំពោះមូលហេតុនៃការផ្ដាល់ណោនេះគឺมันអាចធ្វើឲ្យបកជនរូបនេះបន្តទៅមុខបន្ថែមទៀតបានឡើយយ៉ាងណាក៏ដោយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺត្រូវបានកេញនៅទីតុកមួយឈ្មោះ ProG បានកាត់បង្ហោះផ្អល់ Facebook និងដាក់អសិលលើវីដេអូថាបងរីកគាត់ថាសម្លេងគាត់នឹងសម្លេងដោយគាត់ពេកអញ្ចឹងគាត់នឹងឲ្យធ្លាក់ ជញ្ជែងពីកម្មវិធីតែម្ដងទៅពីព្រោះថាជ្រៀងចម្រៀងនឹងពីនោះក្រៅពីឃើញវីដេអូបង្ហោះលើបណ្ដាញសង្គម TikTok និងបញ្ចេញមតិស្តីងស្តីងគ្នាបន្តបន្តនោះក៏ពីនោះនឹងជ្រៀងពីនោះឲ្យអ្នកខ្លះទៀតបានលើកឡើងថាគាត់នឹងឲ្យសំតែជាប់ហើយជាពិសេសគណៈកម្មាធិការនឹងគឺមិនចេះលុតទឹកចិត្តអ្នកតស៊ូ បត់នឹងជើងពីរួមម៉ាច់បានឲ្យធ្លាក់មិនសមទេមិនសមទេដោយឡែកនៅក្នុងថ្ងៃទី2ខេមីតូណេឆ្នាំ2022ស្រាប់តែមានការភ្ញាក់ផ្អើលខ្លាំងបើយោងទៅតាមផេកផ្លូវការរបស់អង្គការកាមេរ៉ាស្រីមុននឹងជាកម្ពុជាតារាចម្រៀងល្បីស្រុកខ្មែរល្បីថាប៉ៃកជនឡុងម្នាក់នេះគឺរងភិបអយុធធរ ក៏ស្រាប់តែលោកបានពោលពាក្យបែបនេះថាកំបាក់ទឹកចិត្តអីបងប្អូនស៊ូស៊ូឡើងបងនឹងលើកទឹកចិត្តបងប្អូនចំនួនថវិកា1000ដុល្លារមានសមត្ថភាពពិតតស៊ូកងបានសម្រេចនឹងបងប្អូនណាស្គាល់លេខគាត់អត់ជួយប្រាប់ផងភ្លាមភ្លាមក៏ពីមហាជនឃើញការផុសនេះភ្លាមម្នាក់ម្នាក់នាំគ្នាចូលខមមិនព្រៀនបែបនេះថាអ្នកធ្លាប់ក្រលំបាក ទៅពលអារម្មណ៍មួយនេះលោកអកញានឹងមានសណ្ដាននៃចិត្តល្អប៉ပ်ៗនឹងទឹកចិត្តដូចបងសេរីមុនសូមសរសើរខ្លាំងណាស់ជួយគាត់ត្រូវហើយបងផ្ដល់ការងារល្អឲ្យគាត់មួយប្រសើរជាងផ្ដល់លុយឲ្យបងដូចចំណព័រមីននេះមានប៉ុណ្ណឹងដើម្បីទៅទួបាននូវពរមីនថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like